ូមស្វាគមន៍សាជាថ្មីម្ដងទៀតហើយមកកាន់ Channel យើងខ្ញុំថ្ងៃនេះយើងមានព័ត៌មានពីទី1តកតងនឹងលោកស៊ីដានដែលជាគ្រូបង្វឹករបស់ Real Madrid គាត់ថាអ្នកដែលស័ក្តិសមឬក៏អនាគតទៅគឺកីឡាករដែលពាក់ប្រាក់លេខ7មកដឹកនាំហើយទី2នោះតកតងទៅនឹងកីឡាកររបស់ប្រេស៊ីលមិនជាប់ចម្រើសជាតិហើយក៏មិនមានឈ្មោះនៅក្នុងក្លឹប Real Madrid អូខេមុននឹងចូលដល់សាច់រឿងយ៉ាងណាយ៉ាងណីនោះសូមបងប្អូនជួយចុច Subscribe លើ Channel យើងខ្ញុំហើយចុចសញ្ញាកណ្ដឹងដើម្បីតាមដានរាល់ព័ត៌មានជាមួយយើងខ្ញុំបន្តទៀតតកតងទៅនឹងព័ត៌មានទាំងពីរនេះអូខេតោះបងប្អូនតាមដានជាមួយយើងខ្ញុំទាំងអស់គ្នាលោកស៊ីដានជាអតីតលោកស៊ីដានថាអតីតកីឡាករម្នាក់ដែលពាក់ផ្លាកលេខ7របស់ Real Madrid នឹងមកដឹកនាំក្រុមអត្តរេស Real Madrid នាពេលខាងមុខព្រោះបង្វឹក Real Madrid គឺលោកស៊ីដានបានលើកឡើងថាអតីតមិត្តរួមក្រុមរបស់លោកគឺលោកប៉ូលហ្គោសាឡាស់នឹងដើរតាមកន្លងរបស់លោកដោយនឹងមកដឹកនាំក្រុមអត្តរេស Real Madrid នាថ្ងៃអនាគតនៅក្នុងខួបគម្រប់25ឆ្នាំដែលអតីតកីឡាករលាក់ពាក់ផ្លាកលេខ7គឺរ៉ូលបានបង្ហាញវត្តមានលើកដំបូងសម្រាប់ Real Madrid គឺលោកស៊ីដានបាននិយាយថាវាមានរយៈពេល25ឆ្នាំហើយចាប់តាំងពីការបង្ហាញខ្លួនលើកដំបូងរបស់គាត់មានន័យថាយើងឈានទៅមុខបន្តិចហើយខ្ញុំលេងរួមក្រុមជាមួយនឹងគាត់ហើយគាត់ជាកីឡាករសំខាន់មួយរូបសម្រាប់ក្លឹបយក្សដ៏ធំនេះគឺជាក្លឹបដ៏អស្ចារ្យមួយនៅប្រទេសអេស្ប៉ាញខ្ញុំដឹងច្បាស់ថាគាត់នឹងមកដឹកនាំ Real Madrid នៅថ្ងៃណាមួយជាមិនខានគួររំលឹកផងដែរថារាល់កីឡាករម្នាក់នេះរកគ្រាប់បាល់បានដល់ទៅ325គ្រាប់ក្នុងការបង្ហាញខ្លួន741ប្រកួតសម្រាប់ក្រុម Real Madrid ចន្លោះឆ្នាំ1994ដល់ឆ្នាំ2010ហើយលោកត្រូវបានតែងតាំងទៅជាគ្រូបង្វឹកអុយ15របស់ក្លឹបនេះផងដែរមុនពេលដែលដឹកនាំឈុតCastrella នៅរដូវកាលក្តៅអូខេហើយព័ត៌មានទី2មិនជាប់ជំរើសជាតិកីឡាករប្រេស៊ីលមួយរូបគ្មានឈ្មោះក្នុងបញ្ជីរបស់ Real Madrid ត្រៀមប៉ះ La Ganes គ្រូបង្វឹកលោកស៊ីដានបានសម្រេចចិត្តដកវិជ្ជាជូនីចេញពីបញ្ជីកីឡាករដើម្បីត្រៀមប្រកួតនារាត្រីនេះទល់នឹងក្រុម La Ganes រួមជាមួយនឹងកីឡាករមួយកីឡាករ2រូបខ្សែប្រយុទ្ធប្រេស៊ីលជាក៏ត្រូវខ្សែប្រយុទ្ធម្នាក់ក៏ពុំត្រូវបានគ្រូបង្វឹកទីតេនោះរបស់ក្រុមជម្រើសជាតិប្រេស៊ីលនឹងក៏ហៅសម្រាប់ការប្រកួតមិត្តភាពនៅខែវិច្ឆិកានេះផងដែរប៉ុន្តែមិត្តរួមក្រុមរបស់លោកគឺបានមានឈ្មោះចូលរួមវិញដូចជាកាសមីរ៉ូហើយនិងរ៉ូត្រីកូអញ្ចឹងបានន័យថាអ្នកដែលរួមក្រុមរបស់លោកគឺចប់ណាចូនិងម៉ាកូអាសិនស៊ីអូត្រូវអវត្តមានរយៈពេលវែងដោយសារតែបញ្ហារបស់គណៈដែលចាំរ៉ូឌីកេសត្រូវត្រឡប់ទៅប្រទេសកូឡុំប៊ីព្រោះកូនប្រុសរបស់គេនឹងទៅនឹងចាប់កំណើតហើយក្រេតបែលនឹងត្រូវបានអនុញ្ញាតឲ្យដំណើរកំសាន្តទៅទីក្រុងឡុងមានន័យថាកីឡាករដែលសំខាន់នៅរៀលណាគឺត្រូវបានផ្អាកក៏ដូចជាគ្មានឈ្មោះនៅក្នុងការប្រកួតយប់នេះដោយឡែកខ្សែបំរើតូនីក្រូសនិងលូកាម៉ាឌ្រីតនឹងបានត្រឡប់មកចូលរួមក្រុមសាជាថ្មីទៀតហើយបន្ទាប់អំពីមានបញ្ហារបួសរៀងខ្លួនហើយលូកាសវ៉ាក្វាច់ក៏វិលមកវិញផងដែរបញ្ជីកីឡាកររៀលម៉ាឌ្រីតត្រៀមតាំងជាមួយនឹងឡាកេណេសមានដូចជាអ្នកចាំទីគឺកូតសហើយខ្សែការពារមានដានីជីអូរ៉ាម៉ូសអូខេអញ្ចឹងមានកីឡាករជាច្រើនដែលចូលរួមនៅក្នុងការប្រកួតយប់នេះបងប្អូនណាដែលមិនទាន់ Subscribe សូមបងប្អូនជួយចុច Subscribe លើ Channel ខ្ញុំហើយចុចសញ្ញាកណ្ដឹងដើម្បីតាមដានរាល់ព័ត៌មានជាមួយយើងខ្ញុំបន្តទៀតតកតងទៅនឹងព័ត៌មានទាំងពីរនេះហើយក៏សូមខន្តីអភ័យទោសចំពោះការនិយាយទៅការអានមានការលឹះលួសខ្វះខាតឬមិនចំសេចក្តីកន្លែងណាសូមបងប្អូនអធិស្ឋានទាំងអស់គ្នាអូខេអរគុណច្រើនបងប្អូនបាយបាយ